បាទជាបឋមខ្ញុំបាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជួយចិត្តនិយមលេងតាមបណ្ដាញសង្គម TikTok រួមទាំង Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសារចែករំលែកដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបបាទរឿងកិច្ចការងារព្រំដែនថ្ងៃនេះខ្ញុំសូមលើកពីបញ្ហាកិច្ចការងារព្រំដែនហើយបងប្អូនទាំងអស់គ្នាបើសិនជាស្រឡាញ់ជាតិមាតុភូមិសូមជួយចែករំលែក share ដល់បេះដូងខ្ញុំផងដែរជាការសំណូមពររបស់ខ្ញុំសូមសំណូមពរដល់បងប្អូនដែលលេងតាមបណ្ដាញសង្គម Facebook រួមទាំង TikTok សូមមេត្តាបញ្ឈប់ការចែករំលែករូបភាពនិងវីដេអូដែលកងកម្លាំងចល័តតបឬក៏ស្ដារលៀនស្ថានជីកលៀនស្ថានឬក៏ប្រើសភាវុធប្រភេទណាក៏ដោយជាពិសេសសារមួយនេះក៏ខ្ញុំសូមផ្ដាំផ្ញើដល់បងបងអ្នកកសែតឬបងបងដែលអ្នកកសែតមួយចំនួនដែលចង់បាន like ចង់បាន view ថតផុសក្នុងបណ្ដាញសង្គម TikTok ទាំង Facebook ហ្នឹងហើយបងធ្វើបែបនេះប្រៀបបានដូចជាហែកទ្រូងឲ្យក្អែកចឹកឲ្យគេដឹងពីយុទ្ធសាស្ត្រភូមិសាស្ត្ររបស់កងទ័ពកម្ពុជារបស់យើងជាស្រ័យឆ្មាវាលុកលុយពេកដូច្នេះហើយជាសារផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបបើសិនជាមានបងប្អូនកងកម្លាំងដែលគាត់កំពុងតែចល័តទ័ពមិនថាប្រើសភាវុធតូចឬធំយ៉ាងណាក៏ដោយសូមបងប្អូនទាំងអស់គ្នាមេត្តាកុំថតផុសកុំ share កុំ like ដើម្បីឲ្យចោលទាំងពីរនោះវាបានដឹងពីកម្លាំងទ័ពរបស់យើងពីយុទ្ធសាស្ត្រពីភូមិសាស្ត្ររបស់កងទ័ពការងារកងទ័ពគឺលាកការខ្លាំងណាស់មិនឲ្យខ្មាំងដឹងទេបងប្អូនឈឺចាប់ទេបងប្អូនមានបានសង្កេតមើលវីដេអូដែលថៃផុសទេខ្មែរយើងអ្នកស្ដារលេងស្ថានតែថៃវាវាយយកទីតាំងរបស់យើងហើយវាប្រាប់គេក្តៅក្តៅថាខ្មែរយើងណាវាយគេមុនទាំងដែលវានេះទាំងដែលវានេះវាវាយកទីតាំងរបស់យើងហើយវាប្លន់យកលីឋានរបស់យើងហើយវាទៅប្រាប់ក្តៅក្តៅថាវាកម្ពុជានេះបាញ់វាមុនណាបងប្អូនទាំងអស់គ្នានេះហើយជាចន្លោះប្រហោងដល់បងប្អូនទាំងអស់គ្នាសូមមេត្តាសំណូមពរដល់បងប្អូនអ្នកកាសែតទាំងអស់កុំផុសរាល់សកម្មភាពកងកម្លាំងដែលចល័តទ័ពឬក៏ស្ដារលេនឋានចល័តទ័ពឬក៏ប្រើសភាវុធអ្វីក៏ដោយនេះជាចំណុចភូមិសាស្ត្រដែលយើងការពារទីតាំងបើសិនជាបងប្អូនចង់បាន like ចង់បាន view ថតឲ្យផុសវាប្រៀបបានដូចជាហែកទ្រូងឲ្យក្អែកចឹកឲ្យគេមកវាយកទីតាំងរបស់យើងចឹងដូចថៃផុសចឹងគេវាផុសថាម៉េចហ៎ខ្មែរយើងអ្នកជីកលីឋានតែថៃអ្នកកាន់កាប់ណាវាវាយយកលីឋានរបស់យើងហើយណាវាបាញ់កងទ័ពខ្មែរយើងស្លាប់ម្នាក់ហើយវាបែរជាសាច់ឡូលងថាខ្មែរយើងទៅវាយវាមុនទៅវិញចំណុចនេះហើយដែលខ្ញុំចង់និយាយខ្ញុំអត់ដែរនិយាយខ្ញុំចាំស្ដាប់សភាពការឲ្យអស់ចាំខ្ញុំនិយាយដោយសារតែគោលនយោបាយរបស់សម្ដេចបវរគោលនយោបាយឈ្នះឈ្នះទើបយើងមានសន្តិភាពដល់សប្តាហ៍ថ្ងៃហ្នឹងហើយខ្ញុំប្រាប់ដល់បងប្អូនទាហានគ្រប់រូបទាំងអស់ដាក់ចិត្តធ្វើជាកងទ័ពកុំខ្លាចស្លាប់ដូចបណ្ឌិតដែលកថាសេចក្តីស្លាប់បើសិនជាយើងខ្លាចស្លាប់នោះហើយជាសេចក្តីស្លាប់តែបើយើងស្លាប់ស្លាប់ឲ្យមានន័យស្លាប់ដើម្បីការពារទឹកដីជីវិតយើងស្លាប់ទៅមានមោទនភាពណាស់គ្រួសារបងប្អូនយើងទាំងអស់មានមោទនភាពណាស់ដែលមានបងមានប្អូនមានពូមានមីងវគ្គលីជីវិតដើម្បីការពារមាតុភូមិមាតុភូមិបុព្វហេតុជាតិត្រូវចាំណាទូនាទីយើងមានអីខ្លះការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារជាសាសនានិងព្រះមហាក្សត្រទឹកដីរបស់យើងនេះចំណុចនេះហើយទើបខ្ញុំសូមសារផ្ដាំផ្ញើដល់បងបងអ្នកកាសែតដែលមានខួតតិចនេះណាណាណាឬក៏កងកម្លាំងឬក៏ប្រជាពលរដ្ឋនៅណាក៏ដោយតែខ្ញុំសូមរៀបដៃ10ខ្ញុំបាទសូមសមាទោសសូមមេត្តារក្សាភាពស្ងៀមស្ងាត់ឃើញហេតុការណ៍អ្វីក៏ដោយចល័តទ័ពឬក៏ប្រើសភាវុធស្ដារលេងស្ថានយ៉ាងណាក៏ដោយសូមបងប្អូនកុំផុសកុំផុសពេលណាបងប្អូនដែលផុសទៅពុំមែនឃើញតែព្រះរាជាណាចក្រកម្ពុជាទេ បើខ្មាំងគេចង់ឈ្នះយើងគឺគេតាមដានរកបណ្ដាញសង្គមបងប្អូនមានចាំទេដែលនៅមុំ3បងប្អូនបងបងដែលកងកម្លាំងដែលគាត់ស្ដារលៀនឋានហើយណាថៃវៃក្តាំងវាប្លន់យកលៀនឋានរបស់យើងហើយវាស្រែកក្តែងក្តែងថាកម្ពុជាយើងវាយមុនណាត្រូវចាំណាអញ្ចឹងចំណុចនេះហើយដែលខ្ញុំសូមសំណូមពរកុំសៀកុំផុសកុំឡាច់អីសោះរឿងការងារកិច្ចការជាតិរាជរដ្ឋាភិបាលក៏បានគិតគូរហើយបងប្អូនត្រូវស្ដាប់ចំណុចកន្លែងនេះគឺសំខាន់ខ្លាំងបំផុតហើយមួយទៀតសូមផ្ដាំផ្ញើដល់បងប្អូនដែលជាកងកម្លាំងមិនថាចាស់មិនថាថ្មីឬក៏បងប្អូនដែលជាកងកម្លាំងដែលបំពេញក្របខ័ណ្ឌថ្មីត្រូវចាំថាទូនាទីខ្លួនឯងធ្វើអីការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារជាសាសនានិងព្រះមហាក្សត្រការពារទឹកដីជូនជាតិណាដូចខ្ញុំនិយាយឲ្យបាញ់មិញហ្នឹងដូចម្ដេចគេហៅថាសេចក្តីស្លាប់បើធ្វើទាហានខ្លាចស្លាប់នោះហើយជាសេចក្តីស្លាប់តែបើស្លាប់ស្លាប់ឲ្យមានន័យស្លាប់ដើម្បីការពារទឹកដីគ្រួសារបងប្អូនយើងគឺមានមោទនភាពបំផុតដែលមានបងមានប្អូនមានពូមានមីងណាហ៊ានពាក់លីជីវិតដើម្បីការពារជូនជាតិចំណុចកន្លែងនេះខ្ញុំសូមផ្ដាំតែប៉ុណ្្នឹងឯងហើយបើមានកំហុសខុសឆ្គងកន្លែងណាមួយខ្ញុំបាទអនុស្នេហ៍ត្រីផលចន្ទរាគ្រូលំហាត់របៀបនៅមជ្ឈមណ្ឌលបួនកងទ័ពជើងគោកបើសិនជាមានហេតុការណ៍សារក្រោយខ្ញុំបាទនឹងសុំមេវិជាការរបស់ខ្ញុំសុំទៅនៅការពារជួរមុខខ្ញុំហ៊ាននិយាយទាំងភាពអង្អាចក្លាហានដែលមិនខ្លាចស្លាប់មិនរញើតចោលឈ្លានពានបើសិនជាខ្ញុំសុំគាត់មិនឲ្យទៅខ្ញុំបាទហ៊ានកប់ឈ្មោះខ្លួនឯងចោលនៅទីនេះខ្ញុំបាទរត់ទៅដល់ព្រំដែនកាន់អាការប្រឈមមុខចំពោះខ្មាំងសត្រូវដែលបានឈ្លានពានទឹកដីកម្ពុជាយើងនេះកម្ពុជាយើងមិនដែលបង្កចំនួនបញ្ហាទៅដល់ញាតិខាងណាទេតែមានតែចោលឈ្លានពានទេដែលតែងតែចង់បានណាទឹកដីខ្មែរយើងប្រាសាទខ្មែរយើងណាខ្ញុំស៊ីប្រាក់ខែរត់យូរហើយវាសំល្មមដែលខ្ញុំត្រូវពាក់លីជីវិតដើម្បីជូនជាតិមាតុភូមិខ្ញុំហើយខ្ញុំហ៊ាននិយាយខ្ញុំហ៊ានស្លាប់ដើម្បីការពារមាតុភូមិរបស់ខ្ញុំបើតែខ្ញុំមិនបាននៅព្រំដែនដូចបងបងនៅព្រំដែនការពារពិតមែនខ្ញុំសប្តាហ៍ថ្ងៃនេះខ្ញុំនៅសាលាមជ្ឈមណ្ឌលបួនកងទ័ពជើងគោកពេជ្រនិលបើសិនជាមានហេតុការណ៍លើកក្រោយខ្ញុំបាទនឹងស្នើសុំមេវិជាការរបស់ខ្ញុំថាខ្ញុំសូមទៅនៅជួរមុខព្រោះខ្ញុំស៊ីប្រាក់ខែរត់យូរហើយ2009ណាសីហា2009មកទល់ពេលនេះ2025ហើយសំល្មមដែលខ្ញុំត្រូវពាក់លីជីវិតដើម្បីការពារជូនជាតិមាតុភូមិរបស់ខ្ញុំហើយខ្ញុំមិនចង់ឲ្យពួកចោលឈ្លានពានមកជន់កិត្តិយសប្រទេសរបស់ខ្ញុំជន់ឈ្លីកិត្តិយសរាជរដ្ឋាភិបាលរបស់ខ្ញុំគ្រួសាររបស់ខ្ញុំទេខ្ញុំស្រឡាញ់ជាតិមាតុភូមិរបស់ខ្ញុំគ្រួសាររបស់ខ្ញុំប្រជាពលរដ្ឋរបស់ខ្ញុំសារមួយនេះគឺខ្ញុំសូមផ្ដាំចោលតែប៉ុណ្្នឹងបើឃើញហេតុការណ៍អ្វីក៏ដោយមិនថាចល័តទ័ពស្ដារលេនឋានប្រើសភាវុធអ្វីក៏ដោយមិនថាកងកម្លាំងថ្មីកងកម្លាំងចាស់សូមកុំផុសឲ្យសោះការងារលក្ខការទាហានត្រូវការបត់បញ្ជាបើគ្មានបត់បញ្ជាប្រៀបបានដូចជាទាហានគ្មានវិន័យដូច្នេះហើយសូមផ្ដាំដល់បងប្អូនទាំងអស់គ្នាបើមានសភាពការអ្វីក៏ដោយសូមកុំផុសកុំសៀកុំឡាចដើម្បីកុំឲ្យពួកអាចោលឈ្លានពាននោះវាចាប់ទីតាំងគោលដៅរបស់យើងឲ្យខ្មាំងដឹងថាយើងនេះប្រើសភាវុធអ្វីខ្លះគោលដៅនៅប្រមាណនេះនៅទីណានៅប្រមាណនេះប្រើសភាវុធអ្វីខ្លះលៀនឋានមានអីខ្លះចំណុចនេះយើងចាញ់គេអញ្ចឹងកុំឲ្យសោះកុំឲ្យវីដេអូដែលថៃផុសនោះខ្ញុំឃើញខ្ញុំឈឺចាប់ណាខ្មែរយើងអ្នកស្ដារលៀនឋានទឹកដីយើងសោះហ្នឹងវាចូលមកប្លន់ទឹកដីយើងហើយវាទៅប្រាប់ក្អែងក្អែងថាវានេះយើងអ្នកបាញ់វាមុនត្រឹមតែស្លាប់កងកម្លាំងកម្ពុជាមួយតែខ្ញុំឈឺចាប់ណាស់ខ្ញុំសក់ទឹកភ្នែកខ្ញុំអត់និយាយខ្ញុំទប់ខ្ញុំរងចាំស្ដាប់ព័ត៌មានសិនកន្លែងណាចន្លោះផោគឺខ្ញុំនិយាយតែឥឡូវខ្ញុំនិយាយខ្ញុំឃើញហើយភាពចន្លោះប្រហោងអ្នកកសែតសូមសំណូមពរអ្នកកសែតអ្នកកសែតស្ទើឬក៏ចង់អ្នកបាន like ចង់បាន view ហ្នឹងណាសូមមេត្តាអសកម្មភាពត្រង់កន្លែងនេះដើម្បីកុំឲ្យគេចាប់គោលដៅនឹងទីតាំងភូមិសាស្ត្ររបស់យើងហើយវីដេអូក្នុងខែនេះបើសិនជាមានពាក្យពេចន៍ណាដែលខ្ញុំនិយាយទៅតោះខុសឆ្គងកន្លែងណាមួយខ្ញុំបាទ អនុសេនីយ៍ត្រីផលចន្ទរាជាគ្រូលំហាត់របៀបនៅក្នុងមជ្ឈមណ្ឌលបួនកតបជើងគោកបើសិនជាមានថាហេតុការណ៍សារក្រោយគឺខ្ញុំសុំមេវិជ្ជាការរបស់ខ្ញុំសុំទៅនៅជួរមុខខ្ញុំនិយាយការពិតបើគាត់មិនអោយទៅខ្ញុំសិកកប់ឈ្មោះខ្ញុំនៅទីនេះហើយខ្ញុំសូមបម្រើការនៅព្រំដែនរយៈពេលច្រើនឆ្នាំហើយគឺសំនឹងល្មមដែលខ្ញុំលះបង់ជីវិតដើម្បីជាតិជូនជាតិរបស់ខ្ញុំហើយត្រូវចាំបើស្លាប់ស្លាប់ឲ្យមានន័យបើស្លាប់ការពារទឹកដីមានមោទនភាពខ្លាំងបំផុតជូនគ្រួសារបងប្អូនយើងដែលមានពូមានបងមានប្អូនហ៊ានពាក់លីជីវិតដើម្បីជូនជាតិបាទសូមគោរពសូមគោរពលា។